ក៏សូមអញ្ជើញប្រិមិត្តទូរទស្សនិកជនរីករាយទស្សនានៅបទចម្រៀងទាំង3បទនេះដូចតទៅจงอุดตักม
មើអូនផ្លឹកបាត់អង្គស្មារតីលួចស៊ូមកចាស់ទូកពីប្រមត់ស្រីភពសំណាងអ្វីស្រីព្រមឆ្លងឆ្លើយបងចាំច្បាំងកំពុងនួនល្អប្រឹងថ្ងៃល្ងាចផងបងមកស្ទូចត្រីចាំជួបនួនល្អសាសងសំដីនោះទឹកចិត្តស្រីសូរិយាទុនទេត្រីជាប់សន្ទូចបងមិនខ្ជិលខ្វល់ចិត្តគួតអំពុលហ៊ុននឹងព្រះស្រីឯកសាច់ពោមានសុំលួងលួងស្រីជាតិនិញជាតិថ្មីជួបស្រីជាគូចាំច្បាំងកំពុងនួនល្អប្រឹងថ្ងៃល្ងាចផងបងមកស្ទូចត្រីចាំជួបនួនល្អសាសងសំដីនោះទឹកចិត្តស្រីសូរិយាទុនទេតែជាប់សន្ទូចបងមិនខ្ជិលខ្វល់ចិត្តគួតអំពុលហ៊ុននឹងព្រះស្រីឆ្នេរខ្សាច់ពោមានសុំលួងលួងស្រីជាតិនិញជាតិថ្មីជួបស្រីជាគូThank you.